ុងក្រោយអ្នកប្រែប្រួលគឺជាបងប្រាប់បន្តិចបានទេមុនពេលអូនចាក់ចាញ់ធ្លាប់ស្រឡាញ់អូនខ្លះទេពេលកន្លងស្នូនគ្រាន់ចង់សួរលើកចុងក្រោយឆ្លើយពីបេះដូងព្រោះពេលនេះស្នេហ៍នេះដូចអត់ត្រូវអូនល្អដូចមុនណាថុញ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 លែងចង់
សាសម័យដល់ណាហើយចាសម័យដល់ណាសម័យដល់ណាចាសម័យថាចាកញ្ញាសម័យដល់ណាសម័យថាប្រហែលនឹងបានផ្កាមកបាច់ហ្នឹងអូមិនមែនសម័យទេខ្លាចជាកាប់ហ្នឹងអូអរគុណចាអរគុណចាអរគុណអរគុណអរគុណណាចាឥឡូវលើសពីការសម័យចាឥឡូវមិនបានតែមកបាច់ហ្នឹងគឺច្រើនបាច់មែនតែនហ្មងណាចាអរគុណសម្រាប់ fan ទាំងអស់អរគុណឥឡូវដោយសារតែមិញយើងគ្រាន់តែសម័យទេពីអ្នកនីសាឥឡូវនេះលើសពីការសម័យដោយសារមិនមែនផ្កាមកបាច់ទេពីបាច់ឲ្យបានកាដូអរគុណចាអរគុណដល់ម្ចាស់កាដូមានមួយទៀតហើយចាមកខ្ញុំជួយកាមេរ៉ាអូខេអរគុណអរគុណអរគុណចាអរគុណដល់ក្តីស្រឡាញ់អរគុណដល់អ្នកគាំទ្រទាំងអស់គ្នានៅក្នុងថ្ងៃនេះដែលបានផ្ដល់ឥឡូវខ្ញុំជួយកាន់ត្រូវដកភាគរយណាចែកចែកគ្នាអរគុណចាអញ្ចឹងអរគុណសម្រាប់ការផ្ដល់នៅក្តីស្រឡាញ់ខ្ញុំអញ្ចឹងយើងកុំជៀងពូដែរជៀងឡប់លោកជាមួយខ្ញុំទាំងអស់គ្នាបានទេចាអូខេឥឡូវយើងខ្ញុំទាំងអស់គ្នាមានចម្រៀងមកបាត់ទៀតដើម្បីជូនដល់បងប្អូនទាំងអស់គ្នាWe'll be right back.